នេះគឺជាឱកាសល្អហើយសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរដែលមិនមែនជាទាហានមិនមែនជាគ្រួសារទាហានប៉ុន្តែយើងតែងតែសួរថាតើក្នុងកំឡុងពេលដែលប្រទេសជាតិកំពុងមានបញ្ហាអញ្ចឹងតើយើងអាចជួយអីដល់ជាតិបាននេះគឺជាព័ត៌មានដែលយើងគ្រប់គ្នាគួរតែដឹងហើយកនិកាប្រាប់មួយទៀតណាវិធីនៅក្នុងការកាត់ឆុងលាងសយលាងគ្រោះដល់ជីវិតដល់ល្អបំផុតគឺការបរិច្ចាគឈាមបងប្អូនប្រិមត្តស្ដាប់វិធីកែសយកែលាងបំជូរសួរគ្រូហុងស៊ុយហើយកនិកាសួរថាដឹងប៉ុណ្ណឹងពីណាគេដឹងអត់កនិកាដឹងពីកាលហ្នឹងគឺមានលោកគ្រូហុងស៊ុយមួយរូបគាត់ចង់ផ្សព្វផ្សាយពាណិជ្ជកម្មនៅក្នុងសន្និវិទ្យុ ABC ប៉ុន្តែពេលដែលកនិកាបោះតារាងតម្លៃជូនគាត់ទៅហ្នឹងគឺវាអាចដោយសារគាត់មើលទៅវារៀងខ្ពស់ដែរអញ្ចឹងណាចាព្រោះយើងការផ្សាយយើងទូទាំងប្រទេសយើងមាន app ទៀតហើយយើងចំណាយថ្លៃផ្សាយមិនសិនផ្សាយច្រើនដែរអញ្ចឹងតម្លៃប៉ុណ្ណឹងបើសម្រាប់អ្នកដល់គាត់រកចំណូលតិចតួចអាចនឹងគិតថាវាថ្លៃតែសម្រាប់គេក្រុមហ៊ុនសហគ្រាសអីផ្សេងផ្សេងហ្នឹងគឺផ្សាយទៅដឹងតែបានផលបានគេឈ្មោះល្បីរន្ទឺចឹង sale យើងចុះទៅលក់ទៅគឺអត់ពិបាកទេអញ្ចឹងបងប្អូនប្រិយមិត្តសាប់ចឹងពេលហ្នឹងគាត់ក៏ស្ដាប់កម្មវិធីម៉ោងកនិកាពេលហ្នឹងគឺប្រកាសរកឈាមហើយទៅយើងប៉ាត់ជាអត់មានវារៀងយឺតណាមួយរយៈក្រោយហ្នឹងពេលដែលប្រកាសស្នើសុំឈាមអីចឹងគឺរៀងយឺតតិចចឹងទៅលោកគ្រូគាត់ក៏ message មកកាន់ line កនិកាកាលនឹងគាត់ប្រាប់ថាកនិកាប្រជាប្រាប់ប្រជាប្រដ្ឋឲ្យដឹងផងថាការបរិច្ចាគឈាមគឺជាការលាងសយដ៏ល្អមួយដែលមនុស្សភាគតិចណាស់បានដឹងព្រោះគ្រូខ្លះគេអត់ប្រាប់ទេដោយសារអីអានឹងខាតចាគេប្រកាសជាត្រូវប្រើនេះទិញនេះទិញនោះអីចឹងទៅតែការប៉ັດការបរិច្ចាគឈាមហ្នឹងឯងគឺជាការលាងសយលាងគ្រោះដល់អាយុជីវិតគឺស្មើនឹងយើងបូមឈាមពីក្នុងខ្លួនយើងផ្ដល់ទៅឲ្យអ្នកណាម្នាក់ជាទានដល់ប្រសើរចាអញ្ចឹងនៅក្នុងថ្ងៃស្អែកនេះបងប្អូនប្រិយមិត្តស្ដាប់សម្រាប់អ្នកដែលចង់ជួយជាតិជួយទៅដល់បងបងកងទ័ពជួយទៅដល់ប្រជាពលរដ្ឋដែលរងគ្រោះនិងផ្សេងផ្សេងទៀតឬក៏យើងទុកបំរុងនៅក្នុងឃ្លាំងសេចក្តីជូនដំណឹងដើម្បីជាកម្លាំងចិត្តជួយទៅដល់កងទ័ពជួរមុខនិងប្រជាជននៅតាមព្រំដែនក៏ដូចជាការរួមចំណែកក្នុងការថែរក្សាការពារបូរណភាពទឹកដីកម្ពុជាយើងប្រយុទ្ធទៅនឹងសត្រូវសៀមសូមបងប្អូនទាំងអស់អាចចូលរួមចំណែកតាមរយៈការបរិច្ចាគឈាមដែលស្ម័គ្រចិត្តសូមគោរពអញ្ជើញបងប្អូនប្រជាពលរដ្ឋដែលមានបំណងចូលរួមបរិច្ចាគឈាមចាប់ពីម៉ោង8ព្រឹកដល់ម៉ោង4ល្ងាចនៅថ្ងៃអង្គារទី9ខែធ្នូឆ្នាំ2025នេះគឺរៀបចំដោយខាងចាទាំង3ស្ថាប័ននេះបងប្អូនប្រិយមិត្តស្ដាប់បញ្ជាក់គឺនៅខាងយោធាឫស្សីកែវឬមួយទៀតគឺគេហៅថានៅសាកលវិទ្យាល័យការពារជាតិស្ថិតនៅខណ្ឌឫស្សីកែវក្បែរនឹងស្ពានអាកាសឫស្សីកែវរាជធានីភ្នំពេញអញ្ចឹងបងប្អូនកុំភ្លេចទៅចូលរួមបរិច្ចាគឈាមឲ្យបានគ្រប់គ្រប់គ្នាដើម្បីជាទុនបំរុងសម្រាប់អីបន្ទាន់បន្ទាន់នៅជាយដែនរបស់យើងព្រោះយើងមើលឃើញហើយខណៈនេះយើងនៅក្រុងយើងកេងលក់ស្រួលយើងនៅក្បែរប៉ាយើងនៅក្បែរម៉ាក់យើងនៅក្បែរមនុស្សជាទីស្រឡាញ់របស់យើងតែបងប្អូនប្រជាពលរដ្ឋដែលនៅជីដែនគឺគាត់កំពុងតែនៅកន្លែងតំបន់ភៀសសឹកចំណែកបងបងកងទ័ពកំពុងតែគេងត្រៀមដាក់វេនគ្នាយាមអញ្ចឹងពួកគាត់ដែលនៅជីដែនកំសត់ណាអញ្ចឹងយើងត្រូវតែផ្ដល់លក្ខខណ្ឌពិសេសមួយជូនទៅកាន់ពួកគាត់ដែលត្រូវរួមចំណែកជួយគ្នាទៅវិញទៅមកសម្រាប់ស្ថានីយវិទ្យុ ABC គឺបើកទទួលស្បៀងបើកទទួលអាវលងាអីផ្សេងផ្សេងដែលបងប្អូនយកទៅដាក់ពេញឡានពេលណាយើងចេញទៅតំបន់ភៀសសឹកឬក៏កន្លែងកងទ័ពភ្លាមភ្លាមពេលហ្នឹងតែម្ដងបងប្អូនប្រិយមិត្តសាប់យើងត្រូវតែរួមគ្នាចេញមកជួយគ្នានៅគ្រប់មជ្ឈដ្ឋានទាំងអស់ក្នុងកំឡុងពេលឥឡូវនេះហើយអរគុណទៅដល់បងបងអ្នកអាជីវករដែលលក់ដូរដល់ថ្នាក់គាត់ប្រកាសថាបើសិនណាគេបរិច្ចាគឈាមហើយយកអាក្រដាសបរិច្ចាគហ្នឹងមកទៅញ៉ាំអីកន្លែងគាត់គាត់អត់គិតលុយទៀតប៉ិតជាល្អមែនតើព្រោះត្រូវចាំថាយើងរកស៊ីបានយើងលក់ដូរបានយើងរស់ស្រួលពេលនេះគឺដោយសាររបងនៅជាយដែនហ្នឹងឯងគឺបងបងកងទ័ពជាមួយប្រជាពលរដ្ឋភៀសសឹកនៅជាយដែនហ្នឹងឯងបូកជាមួយនឹងនយោបាយឈ្នះឈ្នះរបស់រាជរដ្ឋាភិបាលទើបធ្វើឲ្យយើងកេងបានញ៉ាំអីបាននៅក្រុងឯធម្មតាតែពួកគាត់នៅនោះកំពុងតែលំបាកអញ្ចឹងយើងត្រូវតែចេញមកជួយគ្នានៅគ្រប់មជ្ឈដ្ឋានទាំងអស់។